វិទ្យុអប្សរាដើម្បីយុវជនសូមជូនព័ត៌មានកីឡាគណៈកម្មាធិការជាតិប៉ារ៉ាឡាំពិកកម្ពុជាបើកវគ្គបណ្ដុះបណ្ដាលវាយតម្លៃប្រភេទពិការប៉ារ៉ាឡាំពិកកម្រិតទី1ដល់សិក្ខាកម្មកម្ពុជាគណៈកម្មាធិការជាតិប៉ារ៉ាឡាំពិកកម្ពុជាសហការជាមួយក្រសួងអប់រំយុវជននិងកីឡាបើកវគ្គបណ្ដុះបណ្ដាលវាយតម្លៃប្រភេទពិការប៉ារ៉ាឡាំពិកកម្រិតទី1ជូនដល់សិក្ខាកម្មកម្ពុជារយៈពេល5ថ្ងៃនៅមជ្ឈមណ្ឌលជាតិជនពិការដេជោសានក្នុងខណ្ឌសានសុខរាជធានីភ្នំពេញក្រុមវត្តមានអាដាមជីវាសនានិងអាដាមសំហេងបរោះរដ្ឋលេខាធិការក្រសួងសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទានិងជាប្រធានសហព័ន្ធខ្មែរកីឡាតពលកម្មស្ម័គ្រចិនអាដាមជីវាសនាបញ្ជាក់ថាវគ្គបណ្ដុះបណ្ដាលវាយតម្លៃប្រភេទពិការប៉ារ៉ាឡាំពិកកម្រិតទី1នេះជាវគ្គបណ្ដុះបណ្ដាលមួយគឺជាវគ្គទី1សម្រាប់កម្ពុជាបង្ហាត់ដោយគ្រូឧទ្ទេសនៅក្នុងស្រុកឆ្លងកាត់វគ្គបណ្ដុះបណ្ដាលពីអន្តរជាតិលោកកលិកាធិការរូបនេះបានបញ្ជាក់ថាវគ្គបណ្ដុះបណ្ដាលនេះមានសារៈប្រយោជន៍ខ្លាំងណាស់សម្រាប់គ្រូបង្វឹកគ្រូជំនួយនិងមន្ត្រីបច្ចេកទេសនិងកីឡាករកីឡាករនីជនពិការព្រោះថាជំនាញដែលទទួលបានពីវគ្គនេះវានឹងជួយឲ្យពួកគេយកតានុវត្តប្រើប្រាស់ក្នុងការវាយតម្លៃប្រភេទពិការក្នុងព្រឹត្តិការណ៍កីឡាអាស៊ានប៉ារ៉ាហ្គេមលើកទី12ដែលកម្ពុជាទទួលធ្វើជាម្ចាស់ផ្ទះក្រោយព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32អាដាមសំហេងបារោះបានលើកឡើងថាវគ្គបណ្ដុះបណ្ដាលនេះមានអត្ថប្រយោជន៍សម្រាប់មន្ត្រីបច្ចេកទេសជនពិការព្រោះថាអាស៊ានប៉ារ៉ាហ្គេមលើកទី12ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះពិតជាត្រូវការធនធានក្នុងស្រុកយ៉ាងច្រើនដើម្បីកាត់បន្ថយការប្រើប្រាស់អ្នកជំនាញអន្តរជាតិដែលជាការចូលរួមចំណែកកាត់បន្ថយការចំណាយថវិកាជាតិមួយផ្នែកវគ្គបណ្ដុះបណ្ដាលនេះនឹងជួយឲ្យមន្ត្រីបច្ចេកទេសគ្រូបង្វឹកគ្រូជំនួយទទួលបានជំនាញមួយច្បាស់លាស់ប្រើប្រាស់ក្នុងការវាយតម្លៃពិការភាពរបស់តពលឹងមកចូលរួមក្នុងព្រឹត្តិការណ៍កីឡាអាស៊ានប៉ារ៉ាហ្គេមដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះសម្រាប់ព័ត៌មានកីឡាជាតិបន្តទៀតនេះតកតងទៅនឹងកីឡាករកីឡាករនីកម្ពុជា6រូបនឹងទៅប្រទេសអេស្ប៉ាញចូលរួមប្រកួតកីឡាប៉េតង់ជើងឯកពិភពលោកនាចុងសប្តាហ៍នេះដោយមានការអនុញ្ញាតពីក្រសួងអប់រំយុវជននិងកីឡានៅចុងសប្តាហ៍នេះសហព័ន្ធកីឡាប៊ូលនៅប៉េតង់កម្ពុជានឹងបញ្ជូនក្រុមជម្រើសជាតិរបស់ខ្លួន8រូបទៅចូលរួមប្រកួតកីឡាប៉េតង់ជើងឯកពិភពលោកឆ្នាំ2021នៅប្រទេសអេស្ប៉ាញចាប់ពីថ្ងៃទី12ដល់ថ្ងៃទី21ខែវិច្ឆិកាបេសកកម្មរយៈពេល10ថ្ងៃលើទឹកដីអឺរ៉ុបនេះមានកីឡាករ4រូបរួមមានអតីតម្ចាស់មេដាយមាសពិភពលោកឆ្នាំ2016សុកចាន់មៀនថោងឈឿនញ៉ែមបូរ៉ានិងសង្វងរាជកីឡាករនីមាន4រូបគឺមានម្ចាស់មេដាយមាសពិភពលោកឆ្នាំ2017អុកស្រីមុំអ៊ុនស្រីយ៉ាស្រៀងសូរ៉ាឃីមនិងកីឡាករនីខូនយ៉ារីក្រោមការដឹកនាំរបស់លោកសុកសបាយណាអនុរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាអនុរដ្ឋលេខាធិការក្រសួងអប់រំរុកនេះបានជំរុញនិងលើកទឹកចិត្តជាពិសេសដល់ក្រុមកីឡាករនីត្រូវយកគំរូតាមវីរៈកីឡាករនីកែលេងដែលជាអតីតកីឡាករនីប៉េតង់ឆ្នាំរបស់កម្ពុជានិងពិភពលោកដែលធ្លាប់ដណ្ដើមបានមេដាយមាសជើងឯកពិភពលោក4សម័យជាប់ៗគ្នាមុនលោកស្រីប្រកាសចូលនិវត្តន៍ពីអាជីពកីឡាករនីកាលពីពេលថ្មីៗកន្លងទៅនេះការប្រកួតកីឡាប៉េតង់ជើងឯកពិភពលោកឆ្នាំនេះគឺមានការប្រកួត3ព្រឹត្តិការណ៍ផ្សេងគ្នារួមមានជើងឯកពិភពលោកផ្នែកនារីប្រកួតនៅថ្ងៃទី12ដល់ថ្ងៃទី14ខែវិច្ឆិកាជើងឯកពិភពលោកផ្នែកយុវជននឹងប្រកួតនៅថ្ងៃទី12ដល់ថ្ងៃទី14ខែវិច្ឆិកានឹងការប្រកួតជើងឯកពិភពលោកផ្នែកបារោះនឹងប្រកួតពីថ្ងៃទី19ដល់ថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2021ប៉ុន្តែកម្ពុជាពុំបានបញ្ជូនក្រុមយុវជនទៅចូលរួមប្រកួតនោះទេព័ត៌មានកីឡាជាតិបន្តទៀតនេះតកតងទៅនឹងការប្រកួតជើងឯកថ្នាក់ជាតិកង់គក់កង់ភ្នំក្រុងរៀបចំធ្វើនៅខេត្តសៀមរាបនាថ្ងៃទី25ធ្នូឆ្នាំ2021គណៈកម្មការបានបញ្ជាក់ពីការកំណត់គោលដៅឬទីតាំងសម្រាប់ការប្រកួតកីឡាទោចក្រយានជ្រើសរើសជើងឯកថ្នាក់ជាតិដែលក្រុងធ្វើឡើងនៅថ្ងៃទី25ធ្នូឆ្នាំ2021ដែលកម្មវិធីនេះក្រុងធ្វើនៅខេត្តសៀមរាបការកំណត់គោលដៅនេះដើម្បីឲ្យកីឡាករបានដឹងក៏ដូចជាដើម្បីឲ្យអ្នកតាមដានបានដឹងពីកន្លែងដែលត្រូវប្រគួនការប្រកួតនេះត្រូវគណៈកម្មការបញ្ជាក់ថាដើម្បីវាស់ស្ទង់សមត្ថភាពឆ្ពោះទៅកាន់ការប្រកួតដែលកម្ពុជាទទួលធ្វើម្ចាស់ផ្ទះស៊ីហ្គេមលើកទី32ឆ្នាំ2023នេះបើតាមការបញ្ជាក់ពីលោកនូចម្រើនអគ្គលេខាធិការសហព័ន្ធកីឡាទោចក្រយានកម្ពុជាកិលេខាធិការរូបនេះបានបន្ថែមថា
ចំពោះការបែងចែកជាពីរទីតាំងសម្រាប់កងគុកនិងកងភ្នំក្នុងខេត្តសៀមរាបនេះគឺការវាស់ស្ទង់នៃគម្រោងដំណើរឆ្ពោះទៅទទួលរៀបចំធ្វើជាម្ចាស់ផ្ទះការប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023ហើយហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់នៅខេត្តសៀមរាបអំណោយផលខ្លាំងដល់ការប្រកួតស៊ីហ្គេម2023ហើយសហព័ន្ធបានកំណត់គោលដៅខេត្តសៀមរាបគឺជាជម្រើសទី1ក្នុងចំណោមខេត្តសក្តានុពលមួយចំនួនទៀតនៃការប្រកួតកង់គក់កង់ភ្នំក្នុងស៊ីហ្គេមឆ្នាំ2023សម្រាប់ពីទីតាំងនេះរួមមានសម្រាប់ប្រភេទកង់គក់ត្រូវប្រកួតនៅពេលព្រឹកដោយត្រូវចេញដំណើរដល់ទីនៅម្ដុំព្រះអង្គជ័យព្រះអង្គចំដែលជិះចូលទៅតំបន់អង្គរគណៈប្រភេទកង់ភ្នំនិងត្រូវប្រកួតនៅតំបន់ភ្នំគូលែនស្រុកបន្ទាយស្រីខេត្តសៀមរាបដែលនៅតំបន់នោះជាកន្លែងវឹកហាត់បិទគប់របស់ក្រុមកីឡាករកីឡាករនីជម្រើសជាតិតូចក្រយានពីទីតាំងនេះត្រូវបានកំណត់ជាគោលដៅអាទិភាពទី1សម្រាប់រៀបចំទទួលធ្វើម្ចាស់ផ្ទះស៊ីហ្គេមឆ្នាំ2023លោកថាសហព័ន្ធកីឡាតូចក្រយានកម្ពុជាក្រុងរៀបចំការប្រកួតជើងឯកថ្នាក់ជាតិរបស់ខ្លួននៅថ្ងៃទី25ខែធ្នូឆ្នាំ2021ដើម្បីសម្រិតសម្រាំងរកកីឡាករកីឡាករនីជាលេភីប្រចាំឆ្នាំ2021បន្ទាប់ពីប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចឌីជុនសែនបានប្រកាសបើកដំណើរការប្រទេសឡើងវិញលើគ្រប់វិស័យបើទោះបីជាសហព័ន្ធកីឡាជាតិត្រេកអរនឹងការបើកដំណើរការលើគ្រប់វិស័យឡើងវិញបែបនេះក៏ពិតមែនតែការប្រកួតជើងឯកថ្នាក់ជាតិនៅចុងខែធ្នូខាងមុខនេះក៏នឹងគោរពទៅតាមវិធានការសុខាភិបាល3កុំ3ការពារឲ្យបានខ្ជាប់ខ្ជួនបំផុតជាមួយគ្នានេះសហព័ន្ធក៏ត្រៀមបើកវគ្គបណ្ដុះបណ្ដាលដល់គ្រូបង្វឹកនិងសម្រាប់មន្ត្រីបច្ចេកទេសជាច្រើនវគ្គទៀតគោលដៅរួមទាំងនេះគឺដើម្បីត្រៀមចូលរួមប្រកួតកីឡាស៊ីហ្គេមលើកទី31នៅប្រទេសវៀតណាមនៅខែឧសភាឆ្នាំ2022ក៏ដូចជាការសម្រួចគោលដៅឆ្ពោះទៅទទួលធ្វើម្ចាស់ផ្ទះស៊ីហ្គេមលើកទី32ឆ្នាំ2023នៅកម្ពុជាផងដែរបើឡើយយើងមកតាមដានព័ត៌មានកីឡាអន្តរជាតិឯនេះវិញតាក់ទងទៅនឹងក្លឹបហង្គក្រហម Liverpool ត្រូវបានក្រុម West Ham បញ្ចប់កំណត់ត្រាលេងមិនចាញ់26ប្រកួតមកនេះក្រុមយុញោធំ West Ham United បានយកឈ្នះគូប្រជែង Liverpool ក្នុងលទ្ធផល 3-2 បញ្ចប់កណ្ដាត្រាលេងមិនចាញ់26ប្រគួនរបស់ក្លឹបហង្គក្រហមបានហើយនៅ Premier League ក្នុងជើងទី1នៃសប្ដាហ៍ទី10នារត្រីឆ្លងចូលថ្ងៃច័ន្ទទី8ខែវិច្ឆិកាឆ្នាំ2021បើបន្ទូដ៏សំខាន់នេះដែរក៏បានធ្វើឲ្យក្រុមរបស់លោក David Moyes ឡើងទៅឈរនៅចំណាត់ថ្នាក់លេខ3ក្នុងតារាងលីគជាបណ្ដោះអាសន្នដែរជាមួយនឹង23ពិន្ទុស្មើក្រុមលេខ2 Manchester City ត្បិតតើ Chelsea ឈរកំពូលតារាងដោយមាន26ពិន្ទុនេះក៏ជាការយកឈ្នះក្រុមខ្លាំង Liverpool លើកទី1ផងដែរក្នុងលីគគិតចាប់តាំងពីរដូវកាល 2015-2016 មកដើម្បីរក្សាប្រវត្តិលេង6ប្រកួតចុងក្រោយនេះមិនទាន់ចាញ់ឡើយក្នុងចំណុចដ៏ស្វិតស្វាញនេះកីឡាករអ្នកចាំទី Alisson Becker ជាអ្នកធ្វើប្រហែសចូលទីខ្លួនឯងនៅនាទីទី4មុនពេលខ្សែការពី Alexander Arnold រកបានក្របតាមស្មើ1-1នៅចុងបញ្ចប់វគ្គទី1និង Origi រកបានតាមមួយក្របឲ្យក្រុមលោក Jurgen Klopp ក្នុងវគ្គទី2 Greda Fornals និង Zuma រកបានម្នាក់មួយក្របឲ្យក្រុមម្ចាស់ផ្ទះ West Ham សម្រាប់45នាទីដែលនៅសល់ព័ត៌មានកីឡាអន្តរជាតិបន្តទៀតនេះតកតងទៅនឹង Man U ក្រោយពីចាញ់ក្រុមភ្នៅ Manchester City លោក All បានក្លាយជាផ្ទាំងស៊ីបនៃការិយគុណក្រុមបីសាយក្រហម Manchester United បានប្រកួតចាញ់ក្រុម Mayhew Manchester City ក្នុងជំនួប Manchester Derby នៅកីឡដ្ឋាន Old Trafford ដោយលទ្ធផល 2-0 ជំនួបទីក្រុង Manchester ចក្រភពអង់គ្លេសកាលពីថ្ងៃទី6វិច្ឆិកាក្រុមម្ចាស់ផ្ទះ Man U បន្តបង្ហាញទម្រង់លេងមិនល្អទាល់តែសោះរបស់ខ្លួនដែលធ្វើឲ្យអ្នកគាំទ្រពិបាកទទួលយកបានខណៈកីឡាករទាំងអស់លេងមិនចុះសម្រុងគ្នាទាល់តែសោះជាហេតុនាំឲ្យក្រុមភ្នៅ Manchester City ដែលមានការគ្រប់គ្រងបាល់ច្រើនជាងអាចរកបាន12គ្រាប់ក្នុងចំនួនមួយនេះដែលគ្រាប់ទី1ជាគ្រាប់ចូលទីខ្លួនឯងពីសំណាក់ខ្សែការពារ Eric Bailly មុនពេលខ្សែបម្រើ Bernardo Silva បន្ថែមមួយគ្រាប់ទៀតនៅនាទី49ឆ្លងកាត់11ប្រកួតកន្លងមក Manchester City ឈរលេខ2មាន23ពិន្ទុតាមពីក្រោយក្រុមកំពូលត្រាង Chelsea មាន26ពិន្ទុដែលឡែក Man U ឈរនៅលេខ5មាន17ពិន្ទុលោក Ole Gunnar Solskjaer កំពុងខ្លាយជាផ្ទាំងស៊ីបក្រោយការប្រកួតនេះដោយអតីតកីឡាករបាល់ទាត់ឆ្នាំរូបនេះនិងអ្នកវិភាគជាច្រើនរូបបង្ហាញចំណាប់អារម្មណ៍ស្រីរៀងគ្នាថា
វាដល់ពេលហើយសម្រាប់ថ្នាក់ដឹកនាំក្លឹបមែនយូក្នុងការសម្រេចផ្លាស់ប្តូរអ្នកចាត់ការទូទៅរបស់ខ្លួនប្រសិនបើពួកគេមិនចង់ដណ្ដើមកាន់តែខ្លាំងជាងនេះហើយជាមួយទម្រង់លេងនាពេលបច្ចុប្បន្នច្បាស់ណាស់ពួកគេមិនអាចប្រកួតប្រជែងជាមួយក្រុមខ្លាំងដទៃទៀតដើម្បីឈ្នះពានរង្វាន់បានឡើយព័ត៌មានកីឡាអន្តរជាតិចុងក្រោយនេះតាក់ទងទៅនឹង Max Verstappen បន្តឈ្នះពាន Formula 1 រដូវកាលនេះនៃព្រឹត្តិការណ៍ Mexico City 2021 Max Verstappen ដែលបើកឲ្យក្រុមប្រណាំងរថយន្ត Red Bull បានបន្តឈ្នះពានរង្វាន់នៃព្រឹត្តិការណ៍ Formula 1 ឆ្នាំ2021ក្រោយពីបានឈ្នះក្នុងកម្មវិធីប្រកួតនៅ Mexico City Grand Prix នៅពេលចំណាត់ថ្នាក់លេខ2ធ្វើបានដោយ Lewis Hamiltonនិងលេខ3បានទៅលើ Sergio Perez ដែលការប្រកួតបានបញ្ចប់កាលពីថ្ងៃទី7វិច្ឆិកាឆ្នាំ2021បរោះវ័យ24ឆ្នាំសញ្ជាតិហូឡង់ Max Verstappen បានកំពុងពង្រឹងកម្រិតការប្រកួតរបស់ខ្លួនដើម្បីការប្រជែងពានរង្វាន់កម្រិតពិភពលោក World Championship លើកដំបូងដែលក្នុងរដូវកាលនេះលោកបានឈ្នះពានចំនួន9លើកហើយក្នុងកម្មវិធីដែលមាន23លើកនៅរដូវកាលនេះដែលធ្វើឲ្យ Max មាន19ពិន្ទុជាមួយការប្រកួតនៅសល់4លើកទៀតមាននៅ Brazilកាតា អារ៉ាប៊ីសាអូឌីត និង អាប៊ូដាប៊ី តាមរយៈកម្មវិធីប្រកួតបន្ទាប់របស់សហព័ន្ធប្រណាំងរថយន្ត Formula 1 នឹងបន្តធ្វើនៅទឹកដីប្រទេសប្រេស៊ីល Sao Paulo Grand Prix 2021 ដែលគ្រោងធ្វើនៅថ្ងៃទី14វិច្ឆិកាឆ្នាំ2021នៅទីក្រុង Sao Paulo ដែលមាន71ជុំនាទីលាន Autódromo Jess Carlos Paz ព័ត៌មានកីឡាដែលលោកអ្នកបានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះ Oh,